អរគុណសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសូមលើកយកអំពីភូមិសាស្ត្រនយោបាយរបស់ចិនដែលថ្ងៃនេះគឺបង្ហាញអំពីលក្ខណៈសំខាន់ឬក៏កម្មវត្ថុទាំង6យ៉ាងនៃភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចរបស់ចិនក្រោមគំនិតឬក៏ការមើលឃើញរបស់លោក Brzezinski Brzezinski គឺជាអ្នកយុទ្ធសាស្ត្រអ្នកការទូតនិងជាអ្នកភូមិសាស្ត្រនយោបាយវិទូហើយជាពិសេសនៅក្នុងជីវិតជានយោបាយ Brzezinski គឺជាអ្នកផ្ដល់គំនិតដែលថាចិននិងសហរដ្ឋអាមេរិកត្រូវតែនាំមុខពិភពលោកក្នុងការរៀបចំនិងដោះស្រាយនៅបញ្ហាពិភពលោកហើយក៏គឺ Brzezinski នឹងហើយដែលជំរុញឲ្យមានកិច្ចសហប្រតិបត្តិការរវាងចិននិងអាមេរិកដើម្បីផ្ដួលរំលំនៅសហភាពសូវៀតនៅក្នុងសង្គ្រាមត្រជាក់នៅក្នុងកម្មវត្ថុនៃភូមិសាស្ត្រនយោបាយរបស់ចិន Brzezinski មើលឃើញថាចិននិងអាមេរិកក៏មានបញ្ហាថប់បារម្ភជាមួយគ្នាបញ្ហាមិនសុខស្រួលជាមួយគ្នាមួយចំនួនដែរដែលនៅក្នុងនោះ Brzezinski ក៏បានលើកឡើងអំពីបញ្ហាមួយចំនួនរបស់ចិនដែលបណ្ដាលមកពីបញ្ហាភូមិសាស្ត្រនយោបាយឬជាការឡោមព័ទ្ធរបស់អាមេរិកហើយនិងសម្ព័ន្ធមិត្តរបស់អាមេរិកបញ្ហាផ្ទៃក្នុងនៅភូមិសាស្ត្រនយោបាយនៅក្នុងតំបន់ផ្ទៃក្នុងដូចជានៅទីបេស៊ិនជៀងហើយនិងហុងកុងហើយជាពិសេសប្រទេសចិនក៏មានទំនាស់មានវិបត្តិជាមួយនឹងប្រទេសឥណ្ឌាផងដែរអូខេឥឡូវខ្ញុំសូមបង្ហាញអំពីកម្មវត្ថុទាំង6យ៉ាងនៃភូមិសាស្ត្រនយោបាយរបស់ចិនអូខេតាមការលើកឡើងរបស់ Brzezinski បានលើកឡើងថាទី1រាល់សកម្មភាពឬអ្វីដែលខ្ញុំបានលើកឡើងបង្ហាញជូនបងប្អូនខាងលើនឹងគ្រប់យុទ្ធសាស្ត្ររបស់ចិនមានទាំងបណ្ដាញទំនាក់ទំនងផ្លូវទឹកឬក៏យើងហៅ string of peel ហើយរួមទាំងផ្លូវសូត្រថ្មីរបស់ចិនការធ្វើនឹងគឺទី1ដើម្បីកាត់បន្ថយនៅគ្រោះថ្នាក់ដែលបណ្ដាលមកពីការឡោមព័ទ្ធភូមិសាស្ត្រសក្តានុពលរបស់ចិនដោយសារតែអាមេរិកបានព្យាយាមតបជួបបញ្ហាសន្តិសុខជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនដូចជាជប៉ុនកូរ៉េខាងត្បូងនិងហ្វីលីពីនព្រមទាំងហានិភ័យដែលអាចបណ្ដាលមកពីការធ្វើរាំងស្ទះនៅនាវាចររបស់ចិនទៅលើច្រកសមុទ្រម៉ាឡាកាបន្តរហូតទៅដល់មជ្ឈមបូព៌ាហើយតំបន់ចូលទៅដែនសមុទ្រអារ៉ាប់និងសមុទ្រអឺរ៉ុបសំដៅអាហ្វ្រិកនិងភ្ជាប់ទៅកាន់អាហ្វ្រិកនិងអឺរ៉ុបជាដើមលើពីនេះក៏ដោយសារតែប្រទេសចិនពិបាកក្នុងការធ្វើពាណិជ្ជកម្មតាមផ្លូវគោកដោយសារតែផ្លូវគោករបស់ចិនដែលត្រូវធ្វើទៅអឺរ៉ុបនឹងវាត្រូវឆ្លងកាត់នៅអាស៊ីកណ្ដាលហើយនឹងប្រទេសរុស្ស៊ីដែលជាដែនដីដ៏ធំល្វឹងល្វើយក្នុងការពិបាកក្នុងការធ្វើដំណើរជាពិសេសគឺនៅអាស៊ីកណ្ដាលជាផ្លូវសម្បូរទៅដោយភូមិសាស្ត្រមិនអំណោយផលដូចជាសម្បូរទៅដោយព្រៃភ្នំហើយសម្បូរទៅដោយភារវកម្មសម្បូរផ្លូវថ្នល់នឹងវាមិនអំណោយផលបំពេញមើលនៅក្នុងផែនទីនឹងគឺប្រទេសចិននៅអាស៊ីខាងកើតនិងអាស៊ីអាគ្នេយ៍ចិនត្រូវប្រឈមមុខជាមួយនឹងសម្ព័ន្ធមិត្តនិងមូលដ្ឋានយោធានាវាចររបស់សហរដ្ឋអាមេរិកគឺចាប់ពីជប៉ុនទៅរហូតទៅដល់កូរ៉េខាងត្បូងហ្វីលីពីននៅនាពេលបច្ចុប្បន្នគឺសហរដ្ឋអាមេរិកនិងអឺរ៉ុបកំពុងតែសហការជាមួយនឹងប្រទេសវៀតណាមនៅអាស៊ីខាងត្បូងបាទនៅអាស៊ីខាងត្បូងចិនត្រូវជួបវិបត្តិតាក់ទងទៅនឹងបញ្ហាផ្លូវនៅសមុទ្រឥណ្ឌា
ជាពិសេសគឺតាមរយៈយុទ្ធសាស្ត្រ Indo Pacific របស់សហរដ្ឋអាមេរិកហើយនឹងយុទ្ធសាស្ត្រដែលសហរដ្ឋអាមេរិកឥណ្ឌាជប៉ុននិងអូស្ត្រាលីរួមសហការគ្នានឹងគឺធ្វើឲ្យមានផលប៉ះពាល់វាជួបបញ្ហាវិបាកដល់ប្រទេសចិនហើយមួយទៀតនៅអាស៊ីកណ្ដាលជាដែនដីផ្លូវគោធំល្វឹងល្វើយដែលផ្លូវសូត្រថ្មីរបស់ចិនត្រូវឆ្លងកាត់នឹងគឺវាជាផ្លូវវិបាកវិបាកក្នុងការធ្វើដំណើរដែនដីមានអំណោយផលហើយជាដែនដីដ៏ធំល្វឹងល្វើយហើយនេះបានជាចិនជាយាមរៀបចំយុទ្ធសាស្ត្រទាំងអស់នឹងគឺដើម្បីទាំង string of peel ទាំងផ្លូវរថភ្លើងទាំងអីហ្នឹងគឺដើម្បីដោះស្រាយនៅវិបត្តិទាំងអស់ហ្នឹងទី2ដើម្បីទទួលបាននៅទួលនទីមួយដែលខ្លួនពេញចិត្តលើតំបន់សហគមន៍សេដ្ឋកិច្ចអាស៊ីខាងកើតក្នុងហ្នឹងគឺចិនចង់រួមបញ្ចូលតំបន់ពាណិជ្ជកម្មសេរីជាងមាននឹងចិនជប៉ុនកូរ៉េខាងត្បូងថ្មីឲ្យប្រទេសទាំងអស់ហ្នឹងវាស្ថិតក្រោមឥទ្ធិពលទីផ្សាររបស់ប្រទេសចិនហើយក្នុងហ្នឹងក៏រួមទាំងអូសទាញលើតំបន់នៅអាស៊ីអាគ្នេយ៍អាចចូលក្នុងឥទ្ធិពលរបស់ចិនហើយចិននឹងដើរតួនាទីសំខាន់នៅក្នុងបណ្ដាប្រទេសទាំងអស់ហ្នឹងហើយវាដូចទៅនឹងអ្វីដែលលោកលីខ្វាន់ជូបានលើកឡើងអញ្ចឹងគឺចិនមានបំណងនឹងលេបចូលឬក៏លេបត្របាក់នៅបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ឲ្យស្ថិតក្រោមឥទ្ធិពលសេដ្ឋកិច្ចរបស់ខ្លួនទី3អ្វីដែលចិនធ្វើហ្នឹងគឺដើម្បីពង្រឹងនឹងសហការជាមួយប្រទេសប៉ាគីស្ថានដើម្បីទប់ស្កាត់នៅឥទ្ធិពលឥណ្ឌានិងដើម្បីធ្វើឲ្យចិនខ្លួនឯងអាចចូលទៅកាន់ដែនសមុទ្រអារ៉ាប់ចូលទៅកាន់មជ្ឈមបូព៌ាសមុទ្រប៉ែតាមរយៈប្រព័ន្ធនាវាចរនិងកំពង់ផែមួយចំនួនដែលខ្លួនបានកសាងនៅតាមបណ្ដាប្រទេសទាំងអស់ហ្នឹងហើយម្យ៉ាងទៀតក៏ដើម្បីងាយស្រួលដាក់ទំនិញនាំចេញនាំចូលពង្រីកឥទ្ធិពលសេដ្ឋកិច្ចរបស់ខ្លួនទី4នៅក្រោមការមើលឃើញរបស់លោក Presensky ដែរគឺដើម្បីទទួលបានមុំមួយដ៏សំខាន់នៃដែនឥទ្ធិពលសេដ្ឋកិច្ចទៅលើប្រទេសរុស្ស៊ីក្នុងតំបន់អាស៊ីកណ្ដាលនិងម៉ុងហ្គោលទាំងចិនទាំងរុស្ស៊ីមើលឃើញថាត្រូវយកតំបន់ទាំងអស់ហ្នឹងអាស៊ីកណ្ដាលនិងម៉ុងហ្គោលធ្វើជាដែនសន្តិសុខការពារខ្លួនទាំងចិននិងទាំងរុស្ស៊ីឲ្យតំបន់នេះស្ថិតនៅចំកណ្ដាលហើយម្យ៉ាងទៀតចិនក៏ត្រូវការបណ្ដាឥទ្ធិពលទៅលើតំបន់ជុំវិញទាំងអស់ហ្នឹងពីប្រជាជនត្រូវការធនធានធម្មជាតិដោយនៅអាស៊ីកណ្ដាលផ្ទៃត្បិតតែប្រទេសក្រីក្រផ្លូវមិនអំណោយផលស្ថានភាពសម្បូរទៅដោយភ្នំសម្បូរទៅដោយជ្រោះក៏ប៉ុន្តែស្ថានភាពទាំងអស់នោះវាសម្បូរទៅដោយធនធានវត្ថុធាតុដើមនៅខាងនេះគឺចំណុចមួយទៀតដ៏សំខាន់ហើយចំណុចទី5ដែលបងប្អូននឹងស្រាប់ថាប្រទេសចិនគឺត្រូវការបង្រួមបង្រួមប្រទេសតៃវ៉ាន់មកឲ្យទៅជាប្រទេសចិនតែមួយហើយនឹងឲ្យបានជាចិនបញ្ញាថាយ៉ាងណាក៏ដោយទោះបីក្នុងហេតុផលអីក៏ដោយក៏ត្រូវតែបង្រួមបង្រួមតៃវ៉ាន់ឲ្យទៅជាប្រទេសតែមួយឲ្យទាល់តែបានហើយចិនត្រូវប្រកាន់ភ្ជាប់តាមទស្សនៈរបស់លោកតេងសឺវិញគឺប្រទេសមួយប្រព័ន្ធដឹកនាំពីរដែលគេមានទស្សនៈមួយថាអំណាចពិតប្រាកដគឺជាអំណាចដែលគ្មានចំណុចខ្សោយឲ្យសត្រូវចូលទៅលោកដៃចូលទៅអន្តរាគមឬបង្កផលប៉ះពាល់អីទេពីព្រោះតៃវ៉ាន់គឺជាបញ្ហាស្នូលនៃសន្តិសុខអំណាចរបស់ប្រទេសចិនប៉ុន្តែវាគឺជាដែនឥទ្ធិពលសម្រាប់សហរដ្ឋអាមេរិកទី6ចិនដើម្បីទទួលបានឋានៈមួយដែលខ្លួនពេញចិត្តខាងផ្នែកសេដ្ឋកិច្ចនិងនយោបាយដោយប្រយោលទៅលើតំបន់ផ្សេងផ្សេងដូចខ្ញុំបានលើកឡើងគឺនៅមជ្ឈមបូព៌ាអាហ្វ្រិកអាមេរិកឡាទីនហើយនឹងទ្វីបអាហ្វ្រិកទាំងមូលគឺដើម្បីធានាបាននូវការផ្គត់ផ្គង់វត្ថុធានដើមច
ចិនត្រូវការវត្ថុធាតុដើមត្រូវការរ៉ែត្រូវការប្រេងត្រូវការអ៊ូស្ម័ននិងត្រូវការរបស់របរសំខាន់សម្រាប់បច្ចេកវិទ្យាជាវត្ថុធាតុដើមពីបណ្ដាប្រទេសទាំងអស់ហ្នឹងហើយបន្ទាប់មកនឹងនាំយកនៅផលិតផលរោងចក្រឧស្សាហកម្មដែលផលិតនៅក្នុងប្រទេសចិនទៅលក់នៅលើបណ្ដាប្រទេសទាំងអស់ហ្នឹងហើយនៅទីបំផុតប្រទេសចិនខ្លួនឯងក៏នឹងមានឥទ្ធិពលពង្រីកទូនាទីជាមហាអំណាចឥទ្ធិពលខ្លាំងទៅលើបណ្ដាប្រទេសទាំងអស់ហ្នឹងអូខេនឹងគឺជាកម្មវត្ថុនយោបាយទាំង6យ៉ាងនៅក្នុងផែនការយុទ្ធសាស្ត្ររបស់ប្រទេសចិនក្រោមការមើលឃើញរបស់លោក Brzezinski ដែលជាអ្នកប្រាជ្ញខាងនយោបាយខាងភូមិសាស្ត្រនយោបាយព្រមទាំងជាអ្នកការទូតដ៏ចំណាន Brzezinski គឺជាអ្នករៀបចំយុទ្ធសាស្ត្រនយោបាយឲ្យសហរដ្ឋអាមេរិកបន្ទាប់ពី Henry Kissinger នៅប្រទេសអាមេរិកអ្នកដែលមានឥទ្ធិពលខ្លាំងឬក៏នៅក្នុងឆាកនយោបាយពិភពលោកក្នុងបណ្ដាអ្នកប្រាជ្ញគឺមាន Brzezinski មាន Henry Kissinger មាន Lee Kuan Yew មាន Brzezinski ដែលជាអ្នកមើលឃើញអំពីបញ្ហាពិភពលោកច្បាស់លាស់ជាងបណ្ដាអ្នកប្រាជ្ញណាណាទាំងអស់អូខេអរគុណច្រើនដោយសារថ្ងៃហ្នឹងវាហូតម៉ោងឡាយហើយអញ្ចឹងគឺខ្ញុំថតហើយផុសជូនបងប្អូនអូខេហើយសាច់ខ្ញុំនឹងឡាយជូនបងប្អូនបន្តទៀតបាទ